ចំពោះការប្រកួតនេះអឺខ្ញុំជឿជាក់លើកូនក្រុមរបស់ខ្ញុំពីព្រោះការប្រកួតនៅជើងទី1យើងក្នុងលទ្ធផល3ស្មើអញ្ចឹងយើងមានចំណុចខ្វះខាតដែលត្រូវពេញហើយយើងក៏ស្កេតឃើញក្រុម PSE ក៏គាត់មានចំណុចខ្វះខាតដែរអញ្ចឹងយើងយកចំណុចដែលល្អទៅលេងជាមួយយើងចំណុចដែលខ្វះខាតរបស់គាត់បាទចំពោះការប្រកួតនៅជើងទី1ខ្ញុំឃើញមើលឃើញថាការចំណុចខ្វះខាតរបស់កូនកងរបស់ខ្ញុំគឺចំណុចការពាររបស់ខ្ញុំការជើងទី1ព្រោះយើងមានឱកាសនាំមុខគេរហូតតែយើងនៅរមូតក្របបាល់ឲ្យគេតាមស្មារអញ្ចឹងជើងទី2នេះខ្ញុំសង្ឃឹមថានឹងយកចំណុចខ្វះខាតដែលមាននៅជើងទី1យកមកកែប្រែធ្វើឲ្យកូនក្រុមបានល្អកាន់តែល្អប្រសើរ